ะเบื่อบานและเมื่อมาตอนที่ยืดยืดมวยมวยตามตามตามออเดอร์วัดเปียหนึ่งบาปยืดยืดกลายนิสันมาตายไม่อามตอนที OK บะยิงลิสต์จะធ្វើบัญชีมาประมาณหมดแต่แล้วมันตอนធ្វើบัญชีទេយើងមើលតាមរបៀបហ្នឹងគេព្យាយាមនៅក្នុងអីសក្តីបង្រៀនរបស់សាវកដូច្នេះគេសំភីគេស្វាត់ស៊ីស្វាត់ស៊ីក្នុងការសិក្សាគេខំប្រឹងគេយកចិត្តទុកដាក់រៀនស្ដាប់សក្តីបង្រៀនរបស់សាវកគេយល់ហើយដែលយើងសេចក្តីអត្តបាយដែលតកតនគឺតកតនសេចក្តីប្រកបនេះហើយក្នុងសេចក្តីប្រកបគ្នាសេចក្តីប្រកបគ្នានៅក្នុងការដែលរៀនព្រះបន្ទូលព្រះអង្គប្រកបគ្នាព្រមទាំងកាច់នំប៉័ងណារៀនព្រះអង្គម្ចាស់នេះកាច់នំប៉័ងក្រុមជំនុំទីដំបូងគេធ្វើពីនំមកនឹងសេចក្តីអធិដ្ឋានផងតែប៉ុណ្្នឹងឯងអត់មានប្រាប់ថាទៅដើរ disco ទៅដល់អត់ទៅអត្រាកិនហៅអត់បានទៅធ្វើអីចូលឆ្នាំចិនចូលឆ្នាំយូនចូលឆ្នាំខ្មែរអីទេអត់បានប្រាប់ទេក្រុមជំនុំដំបូងគឺគេធ្វើប៉ុណ្ណឹងដូច្នេះតាំងពីបុណ្យថ្ងៃទី50មកហើយខ្ញុំនឹងផ្អាកបញ្ចប់កន្លែងនេះចុះវិញតិចហើយទី3បញ្ចប់អស់ទាំងអស់ទេចាំទឹកក្រោយបន្ថែមទៀតទី3គឺយើង partnership in supporting the gospelគឺយើងជាដៃគូរួមគ្នាឡើងជួយគ្នាឡើងដើម្បីជួយចិញ្ចឹមផ្គត់ផ្គង់ទំនុកបម្រុងដល់ក្រុមជំនុំថ្មីដែលកើតមិនមែនយកសុបាយតែខ្លួនយើងទេមិនមែនថ្វាយបង្គំព្រះអង្គហើយយកតែសុបាយយករួចខ្លួនខ្លួនឯងទេអញ្ចឹងហើយបានជាយើងសាកធ្វើនៅក្នុងខែ4នេះឯងថ្ងៃ19បើមិនខុសទេចាំមើលមើលថ្ងៃខែម្ដងទៀតឲ្យគេចូលឆ្នាំខ្មែរផុតនឹងគេធ្វើទៅយើងនឹងសាកធ្វើកម្មវិធីនេះមួយដែលពួកឆើបផ្សេងផ្សេងអត់ដែលធ្វើសោះហើយចិត្តខ្ញុំខ្ញុំចង់ឈប់ធ្វើ Thanksgiving ហើយចង់ឈប់ធ្វើ Christmas ផងអត់បានប្រយោជន៍អីអូខេមានអ្នកខ្លះមិនចង់ឲ្យឈប់ខ្ញុំ study មើលហើយខ្ញុំ study ប្រមាណឆ្នាំមកតោះប្រយោជន៍អីឥឡូវទុកសិនចាស់ធ្វើមិនធ្វើ Thanksgiving Christmas ទុកសិនចាស់និយាយកម្មវិធីដែលយើងធ្វើនេះយើងចង់បានពី200ដុល្លារទៅ2000ដុល្លារដែលយើងមិនចង់ប្រើពាក្យ fundraising fundraising ជាពាក្យរបស់ secular ហើយរបៀបដែលយើងធ្វើនេះយើងមិនចង់ធ្វើតាមរបៀបសមាគមខ្ញុំស្គាល់ទៅដែរសមាគមក្រុមស្ត្រីរបស់អ្នកនេះអ្នកនោះអីអញ្ចឹងគឺហៅយើងទៅតាម restaurant ទៅយើង30ដុល្លារលើលើសូឡើង50ផងមិនមែន30ហើយលើឡើងណាដើម្បី fundraising យើងមិនចង់ធ្វើអញ្ចឹងយើងចង់ថាអញ្ជើញក្រុមជំនុំមកឡងបិញនឹងទៅគេលើបាន60នាក់70នាក់ឬក៏បាន100នាក់អញ្ចឹងទៅប្រជុំថ្វាយបង្គំព្រះអង្គទៅហើយដូចប្លង់របស់យើងនឹងយើងចង់ឲ្យ Gary ពួកគាត់អាមេរិកគាត់និយាយខ្មែរទៅវា surprise វាប្លែកពីគេណាយើងចង់បើកវាំងណូនបើកឆាកហ្នឹងបើវាប្លែក surprise ជាងគេឲ្យគាត់អធិប្បាយជាខ្មែរទៅយើងប្រើគាត់បន្តិចទៅដើម្បីរស់លុយខ្មែរជួយសុខខ្មែរទេបាទយើងប្រើគាត់មុខគាត់ថ្មីទីទៅវាប្លែកទេគេមិនដែលឃើញដល់ស្គាល់គេចង់មកស្ដាប់ដូច្នេះប្រជុំថ្វាយគុំព្រះអង្គហើយយើងនឹង challenge ថាយើងសូមឲ្យបងប្អូនដាក់តង្វាយដែលអាចទៅរួចដើម្បីទៅជីកម្ដងដើម្បីទិញកូពីដើម្បីនឹងទិញសភើចម្រៀងជួយស្រុកខ្មែរហើយឆ្នាំនេះលើកនេះដំបូងនេះវាទាំងអស់24ខែត25ខែតឹងឥឡូវយើងរើសមួយខេតមួយមកខេតដំបូងយើងរើសខេតស្វាយរៀងហើយដែលក្រុមជំនុំទីនោះយើងនឹងសុំឲ្យគេថាគេត្រូវការអីដែលយើងបានលុយមហាលើតើអត់បានលុយនៅឡើយទេយើងមិនទាន់បានលុយទេបើយើងកំពុងរៀបដងកំពុងតែរកលុយតែឥឡូវត្រូវការជីកដង500ទីហោថាត្រូវទិញកាពី200 300អីចឹងទៅយើងជួយទៅហើយពេលនោះខ្ញុំនិយាយគ្នាហើយស្ដាយអត់បានប្រមាណអ្នកអត់បានមកពេលនោះយើងបានរង្វាយមកយើងនឹងរាប់ភ្លាមហើយនឹងបង្ហាញភ្លាមហើយយើងរៀបគណៈកម្មការយើង 4-5 នាក់ប្រគល់លុយឲ្យភ្លាមនៅមុខគេនឹងដោយអត់លាក់លៀមទេ
អត់មានយកទៅលាក់ឯណាក៏ក្រោយកទុកឯណាគឺប្រកាសភ្លាមហុចឲ្យភ្លាមហើយខ្ញុំអត់ប៉ះទេពេលនោះគឺខ្ញុំអត់ធ្វើអីទាំងអស់ខ្ញុំចង់ឲ្យវារីក៏រានទៅទាំងអស់គ្នាហើយបង្ហាញថាការនេះយើងធ្វើតែស្មោះត្រង់យើងអត់លាក់អត់លៀមទេគឺយើងចង់បានលុយទេដើម្បីជួយស្រុកខ្មែរដូច្នេះគិតទៅហើយអធិដ្ឋានគិតហើយយើងពិភពវិសាសនេះទៅពីព្រោះ Thanksgiving Christmas នឹងម្នាក់ម្នាក់គ្រប់ឆើយហត់គ្រប់គ្នាហត់អស់គ្នាអស់លុយច្រើនណាស់30ឆ្នាំហើយតែបានយកលុយទៅជួយសក្ខ្មែសរោបានទៅតាមម្ហូបហ្នឹងឯងអរគុណបងបាក់ប៉ុណ្ណឹងសុំចុះបាទអរគុណព្រះអង្គអរគុណលោកគ្រូដែលបានចែកចាយព្រះមន្ទូលដល់រស់របស់ផងព្រះអរគុណព្រះអង្គអរគុណព្រះអង្គហើយយើងជួបដល់កម្មវិធីយើងនៅពិធីលៀងរបស់ម្ចាស់ហើយថ្ងៃនេះខ្ញុំអស់ហើយនៅតែម្នាក់ឯងបាទតែឯងសូមបងបាទអរគុណព្រះអង្គដើម្បីនឹងរៀបចំកម្មវិធីនេះដើម្បីនឹងចាប់ផ្ដើមនឹងអានព្រះបន្ទូលបាទព្រះបន្ទូលនៅកូរិនថូសកូរិនថូសទី1ជំពូក11ខ23បាទបាទឯសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នានោះខ្ញុំបានទទួលពីព្រះអង្គម្ចាស់មកគឺថានៅវេលាយប់ដែលព្រះអង្គព្រះយេស៊ូវគ្រីស្ទត្រូវគេបញ្ជូននោះទ្រង់បានយកពេកបានយកនំប៉ាំងលុះទ្រង់បានអរព្រះគុណរួចហើយក៏កាច់នំប៉ាំងដោយមានព្រះបន្ទូលថាចូលយកពីសះចុះនេះជារូបកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាត្រូវធ្វើកិច្ចនេះទុកជាសេចក្តីរំលឹកពីខ្ញុំចុះលុះក្រោយដែលបានបរិភោគរួចហើយនោះទ្រង់ក៏យកពែងបែបដូចនេះដែរដោយព្រះបន្ទូលថាពែងនេះជាសញ្ញាថ្មីដោយនៅជាមខ្ញុំលុះធ្វើដូច្នេះរាល់វេលាណាដែលផឹកទុកជាសេចក្តីរំលឹកពីខ្ញុំអរគុណព្រះអង្គសូមសម្រួលចិត្តបាទអរគុណព្រះបិតាព្រះជាបត្រាព្រះមានបសុទ្ធឯកគុណថាសុរកពុំផុតប្រងាយទុំគុំអរគុណព្រះអង្គទុំគុំញាតអរគ្រីសូមជុំមកចំពោះទ្រង់នឹងរៀបចំពិធីលៀងព្រះម្ចាស់សម្បីថ្វាយសិរីល្អដល់ទ្រង់ព្រះងាយទុំគុំអរគុណព្រះអង្គដែលព្រះអង្គបានចាប់នៅលើជើងឆ្កាងដើម្បីបង្ហូរលហិតសម្រាប់លោកបាបមនុស្សគ្រប់ជាតិសាសន៍ផងដែរទុំគុំអរគុណព្រះអង្គដែលព្រះអង្គបានត្រូវស្នាមរំពាត់ដល់ខ្មៅព្រះងាយរបស់ផងទ្រង់សម្រាប់លោកបាបមនុស្សគ្រប់ជាតិសាសន៍ដែរទុំគុំអរគុណព្រះអង្គដែលព្រះអង្គបានទុកជីវិតទុំគុំយើងទាំងអស់គ្នាឲ្យបានស្កល់ទ្រង់រហូតមកដល់ថ្ងៃនេះផងដែរទុំគុំបានរៀបចំពិធីនេះសម្រាប់ថ្វាយសិរីល្អដល់ទ្រង់ជាការរំលឹកមួយដល់លោហិតរបស់ផងទ្រង់ប្រងាយសូមឲ្យទុំគុំទទួលទានតើបើមានសុខភាពល្អនឹងព្យាបាលទុំគុំមានសុខភាពល្អនឹងបានធ្វើការបម្រើទ្រង់លោហិតអស់អបិសានជីវិតផងដែរសូមចំណិតនំប៉័ងរបស់ផងទ្រង់សូមឲ្យទុំគុំទទួលទានទៅដើម្បីឲ្យមានកម្លាំងឲ្យមានសុខភាពល្អដើម្បីបម្រើទ្រង់សូមឲ្យគ្រប់ជាតិសាសន៍ទាំងអស់ឲ្យគេបានចូលមកចំពោះទ្រង់អ្នកដែលមិនតំបានជឿផងដែរប្រងាយទុំគុំអរគុណព្រះអង្គពិភពលោកទាំងមូលផែនដីទាំងមូលគ្រប់ជាតិសាសន៍គ្រប់ទាំងអស់ដែលព្រះអង្គបានបង្កើតមកព្រះងាយទុំគុំអរគុណព្រះអង្គដែលព្រះអង្គបានទុកដង្ហើមទុំគុំទាំងអស់គ្នាឲ្យបានមានដកជាងជើងជារឿងរាល់ថ្ងៃផងដែរសូមឲ្យទុំគុំបានជាប់ជាមួយនឹងទ្រង់សូមឲ្យទុំគុំបានទុកព្រះអង្គជាទីមួយក្នុងជីវិតផងដែរទុំគុំអរគុណព្រះអង្គទុំគុំសូមថ្វាយសិរីល្អព្រមផ្វាយគុណនាមរបស់ផងទ្រង់នៅពេលនេះព្រះងាយទុំថ្វាយទាំងអស់ថ្វាយដាច់ក្នុងព្រះនាមព្រះអង្គចាស់ព្រះសុគ្រឹតអេមែន